ទៅឆក់ងាប់ទៅហ្នឹងខ្ញុំបើកនៅបោក4ឡើងខ្ញុំយកចំទៅយកបន្លែហ្នឹងតាតែអូននោះដួលងាប់នឹងទឹកម៉ូតូសំណឹងបាត់ទៅយកខ្ញុំផ្ទៃខាងខ្លោពេកហ្នឹងគិតមិនអីអត់ម៉េចខ្ញុំក៏លើកអូនហ្នឹងទៅមុខទៅមុខក៏សុកស្ដាប់ហ្នឹងកើតហ្នឹងខ្ញុំលើកអូនមកតាមក្រោយទៅតាមក្រោយទុកផ្លូវមួយទៀតអត់បានយកលំអត់ទៅដឹកដឹកដឹកអូននឹងដាក់លំនឹងរបកដឹកមករហូតទៅមកមកតែនឹងមកដាក់លំអត់ហ្នឹងបានទៅដាក់ដាក់ពីដើមមកហើយតែនឹងដាក់ຕົំបាន5 6ថ្ងៃបានដាក់នំ3ហើយដល់បីយកចាក់ចាក់ខ្ញុំឲ្យកដោខ្ញុំឲ្យកដោឡើងទីផ្លែឈើហ្នឹងបាទមិនកោបំណងថាដាក់អាសាស្ត្រដាក់ឲ្យថកមនុស្សទេដៃថកកដោទេព្រោះថាមនុស្សតាមម៉ោង1ម៉ោង2ម៉ោង10 2 10ហ្នឹងវាដាក់ដែរចឹងខ្ញុំដាក់មិនដាក់ចាំប្រចាំថ្ងៃ10ម៉ោង9ម៉ោង7ដាក់ទៅហ្មងអត់ទេខ្ញុំតម៉ោង10ទៅ2 10បានដាក់តែបាយដឹងរឿងលើកសពពេញមកជីចេញមកភ្លាមហ្មងឬក៏មិនលើកសពដល់ពេញបើដែកមកខ្ញុំត្រូវចង់រមោចទូសាឃើញអាអូននឹងដួលនៅទីរមោចខ្ញុំហ្នឹងខ្ញុំក៏ស្ងាត់ខ្លោភ័យមិនដឹងទឹកយ៉ាងម៉េចយ៉ាងម៉េចខ្ញុំលើកអូនទៅមុខទៅមុខកើគេឃើញច្រើនណាលើកអូនមកតាមក្រោយដាក់ដើរតាមក្រោយទុកទៅមួយទៀតដាក់បាញ់យករមោចដាក់ក្នុងរមោចថាចេញមកដល់ចេញមកចេញមកខ្ញុំទេអត់មានពាក់ព័ន្ធអីទៀតណាទេអ្នកណាក៏មិនដឹងលើតែអញ្ចឹងបាញ់ម្នាក់មកដាក់មកម្នាក់នៅហ្នឹងតាំងម្ដងមកម្ល៉េះហើយមិនបានទៅដល់ព្រះវិហារទៅស្ងាត់ទេមកមកខ្ញុំស្មានមើលទៅដល់ហ្នឹងប្រហែលរបាក់ហើយម៉ោង10 10បាទហើយបាញ់ឡើងទៅព្រះវិហារឡើងទៅផ្ទះណាគេខ្ញុំឡើងទៅព្រះវិហារខ្ញុំកោដើរឡើងទៅព្រះវិហារទៅដល់ទៅអត់មានកម្រងថាអ្នកផ្ទះនឹងដឹងឮទេបាទបាទខ្ញុំប្រាក់តង់ហើយខ្ញុំបកទៅវិញខ្ញុំបកទៅវិញហ្នឹងគឺម៉ូតូខ្ញុំវាអត់ស្រួលទៅហកខូចខ្ញុំបោះរមោចលក់អីដែរពេលវ៉ៃជិះម្ចាស់មកមកម្នាក់ឯងមកមួយមកម្នាក់ឯងមកម្នាក់ឯងលេងឥឡូវសត្វនោះនៅកន្លែងណាបានចោលមកទៀតអត់នៅកន្លែងនោះគាត់កាន់ធ្វើណាអាយអ្នកនៅទៅវិញខ្ញុំមិនដឹងហ្នឹងគាត់ក៏ធ្វើទៀតអូនប្រមុខគាត់ថាមកឡើងណាចោលមកចោលមកចោលបាត់តែនៅអត់មកទេដាក់បន្តណាអញ្ចឹងមានថាបាយចឹងទៅវិញតែគាត់ថាខ្ញុំទៅតែក្រាមបាទទៅក្រាមហ្នឹងមកទៅខ្ញុំទៅដល់ក្រាមទៅវាមកទៅរកខោដល់ទៅគេខោដល់ដល់របកលក់ឲ្យអាចារ្យបានមកទៅប្រាប់មើលហ្នឹងទៅកៅម៉ូតូដូចនេះខោជិះម៉ូតូហ្នឹងតរួចតែស្អីខ្ញុំទុកចាស់ជាងម៉ូតូនោះអត់ជាងធ្វើបាទបាទខ្ញុំចាស់ជាងអត់ទៅឯក្រាអត់ទៅជាងឯក្រាហ្នឹងឡើងទីឡានឡើងទីឡានតណាតតណាទីឡានហ្នឹងទៅប្រាប់វិហារបាទបាទទៅប្រាប់វិហារហ្នឹងអត់បានឡានទីធំទេឡានជើងតម៉ងតកន្លងយប់ហ្នឹងបានទៅបាទអូខេហ្នឹងទៅខ្ញុំនឹងទៅដល់ខុកពេហុកអីនៅហ្នឹងចិត្តត្រឡប់ទៅឡើងបេឡានទៅទៅចាំវិញទៅបាទបាទឯងហ្នឹងឲ្យម៉ោងប្រហែលបានទៅដល់ប្រាវិហារខ្ញុំទៅហ្នឹងទៅម៉ោង7កន្លងម៉ោង8ទៅដល់ប្រាវិហារម៉ោង4ម៉ោង4បើទៅដល់ម៉ោង4ហ្នឹងទៅដល់ម៉ោង4ហ្នឹងឲ្យបងអូនបងអូនថាហាយមកស្អីខ្ញុំថាអត់មកលេងចឹងដល់ពេលមកលេងតោះវាអត់លេងមកថ្ងៃដែរដល់ពេលហ្នឹងអត់តូនខ្ញុំនៅផ្ទះតែទៅថាពេញតាខ្ញុំទៅដែរអូនថាឃើញពេលបងឲ្យអត់ស្បមកមកចូលថាវាចូលអីទៅបានបងអូនខ្ញុំប្រាក់ខ្លួនបងខ្ញុំកាច់ខ្ញុំមកវិញហ្នឹងបាទបាទប៉ុណ្ណឹងអញ្ចឹងបានជួយបញ្ជាក់បងស្បជាបានដឹកសពនឹងចេញពីផ្ទះជួលថ្ងៃមកយកមកតម្លាក់នឹងមែនទេបងស្បស្មានខ្ញុំដឹកទៅផ្ទះអត់ទៅផ្ទះជួលថ្ងៃមកខ្ញុំដាក់ទុកឡើងបាទបងឲ្យប៉ុនកូនដល់ខ្ញុំមិនមែនដាក់ទៀតណាត្រឡប់មិនអីទេខ្ញុំដាក់ទៅដាក់ត្រឡប់បដោទេបងតែខ្ញុំដាក់ហ្នឹងដាក់តាំងមកពី10ផ្លូវខ្ញុំរៀបចំដាក់មកពី10អស់ពីទេអស់ពីដាក់ហើយតែបងអូននៅនៅដើរដល់ម៉ោង1ម៉ោង2នឹងដើរមានការអីចេះមិននៅជាប់គ្នាហ្នឹងចេះនៅជាប់គ្នាវាដឹងហើយគាត់ចេះនៅថ្ងៃអញ្ចឹងវាដឹងអត់ដឹងថាប្រមោះខ្ញុំរៀបចំកែភ្លើងតែអញ្ចឹងវាឡើងមកលើប្រមោះហ្នឹងតោះដល់ឆ្នាំហ្នឹងខ្ញុំដឹងថាវាតោះមកផ្លោមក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 ណាទេតែតែខ្ញុំឆៃកាមេរ៉ាទៅខ្ញុំដាក់ម៉ោង2ម៉ោង2យោ
មកពីខ្ញុំចូលដេកបាត់ហើយហ្នឹងខ្ញុំដាក់មកពី10មកពី10ហ្នឹងចូលដេកខ្ញុំដាក់ហើយចូលហើយខ្ញុំគេទៅដោចូលមកឡើងជិះបលែហ្នឹងវាអត់អីអាចលើងបាយតតតរយៈពេលហ្នឹងហើយមកតែខ្លួនខ្ញុំតរយៈពេល3 4 5 4 5ថ្ងៃហើយខ្ញុំមានថាខ្សែភ្លើងដាក់កាលពីកដោគឺតែ4 5ថ្ងៃទេបាទចុះពេលបងឯងដឹកសពមកឬសូមប្រជាពលរដ្ឋថាបងឯងមានទិញសាំង3 4លីត្រដែរយកខ្ញុំអត់ទិញសាំង3 4លីត្រទេខ្ញុំទិញ10លីត្រទេម៉ូតូអស់សាំងអូអញ្ចឹងទិញដើម្បីចាក់ម៉ូតូទេបងទិញចាក់ម៉ូតូធ្វើដំណើរមកដល់តាមផ្លូវនេះអស់សាំងទៀតខ្ញុំចាក់ទៀតចាក់ទីលីត្រទៀតតែមកចាក់តែមកមកអារម្មណ៍លែងគិតអីដឹកអីស្អីដល់ដឹកមានផ្លូវចាក់ទៅតមកម៉ូតូខូចតណាឥឡូវសត្វបាយយកមកតម្លាក់កន្លែងហ្នឹងបាយស្គាល់តំបន់ហ្នឹងឬក៏បាយតែគាត់ហ្នឹងចិត្តតែមកហ្មងអត់មានផ្លូវចិត្តតែមកអត់ស្គាល់តែតាមតែដល់ខ្ញុំដល់ហៅគុំអីគុំអីស្គាល់បាទខ្ញុំបាយពិតជាដឹកសពមកតម្លាក់ហ្នឹងហើយឡើងទៅផ្ទះបងប្អូននៅក្រៅនេះទឹកសពមែនអត់បាទតែព្រះវិហារហ្នឹងប្អូននៅតែព្រះវិហារព្រះវិហារហ្នឹងគេអត់ដឹងកំណត់ថាយើងទៅផងចាំដល់ឃើញមុខខ្ញុំមកដល់ទៅហើយមកស្អីហើយចាំលាក់វាទៀតថាមកលេងដល់ពាក់បាយកាបាយកាកូនខ្ញុំមិននឹងទៅទៅនឹងទៅតើណាស់ទៅទៅនំដែរបាទទៅទៅនំឲ្យមកវិញឲ្យមកចូលសារភាពមកបាច់រត់បាច់អីទេមកមានជាក់ព័ន្ធឲ្យបាយឆ្ងាយអញ្ចឹងមិនថាចាក់ថាអើមើលចូលសារភាពចូលសារភាពទៅអញ្ចឹងអីទេបាទសុំចា